ថ្ងៃនេះខ្ញុំមកហាញពីរបៀបធ្វើសម្លស្ងោរម្រះសាច់ជ្រូកចិញ្ច្រាំចា៎ហើយខ្ញុំមានម្រះស្លឹកខ្ទឹមដុំស៊ុបខ្នុរចា៎មីសួរផ្សិតត្រជាកណ្ដោចា៎ហើយយើងមានសាច់ជ្រូកបីជាន់ដែលបានចិញ្ច្រាំរួចរាល់ចា៎ម្រេចម៉ដ្ឋបង្គាក្រៀមចា៎ខ្ទឹមសទឹកត្រីអំបិលម្សៅស៊ុបប្រេងខ្យងនិងស្ករសចា៎ សម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមមេត្តាជួយចុច Subscribe លើ Channel នាងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗផងដែរ ចា៎ឥឡូវយើងចាប់ផ្ដើមលាយស្នូរបស់យើងចា៎នេះគឺមីសួននិងផ្សិតត្រជាកណ្ដោលចា៎នេះខ្ញុំចាក់សាច់ជ្រូកចិញ្ច្រាំចូលចា៎នេះគឺខ្ទឹមសពលខ្ទឹមនិងបង្គាក្រៀមដែលយើងបានចិញ្ច្រាំចា៎ចាក់ចូលដែរចា៎នេះខ្ញុំដាក់ម្រេចម៉ដ្ឋ 1 ស្លាបព្រា ស្ករស២ស្លាបព្រាប្រេងខ្យង១ស្លាបព្រាកន្លះម្សៅស៊ុប១ស្លាបព្រាអំបិល១តិចចា៎ទឹកត្រី១ស្លាបព្រាកន្លះ ចា៎ យើង ធ្វើ ការ ច្របល់ ចូល គ្នា ដើម្បី ឲ្យ ស្នូល របស់ យើង បាន លាយ គ្រឿង ចូល គ្នា សព្វ ចា៎ឥឡូវយើងធ្វើការញាត់ស្នូលរបស់យើងចូលទៅក្នុងម្រះចា៎យើងចាក់សុកមាន់ខ្នុរខ្ទឹមសហើយនិងអំបិលក្រៀមចូល
cha bong rẻ mình chôn nữa. Chân không đã xoa xoa cho mùi sập tế còn bông tết tất cả cho khi sập tế Chang xin lỗi mọi người, chang tôi ở đây.